សូមគោរពនឹងជម្រាបសួរទស្សនិកជនដែលកំពុងទស្សនាការផ្សាយរបស់ទ្រទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈពេលនេះលោករិទ្ធអរុណតីនឹងជម្រាបជូនមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃពុធ12កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2019ដូចតទៅនេះសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាលុយបានពីប្រេងមិនយកមកប្រើក្នុងចំណាយចរន្តឡើយតែគឺសម្រាប់ហេដ្ឋារចនាសម្ព័ន្ធបម្រើអភិវឌ្ឍជាតិសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែននាំយកទេយ្យទានប្រគេនព្រះសង្ឃគង់ចាំព្រះវស្សានៅវត្តសុវណ្ណមុនីវង្សហៅវត្តអន្លង់កងានប្រកាសឲ្យចូលកាន់មុខតំណែងប្រធានមន្ត្រីឧស្សាហកម្មនិងសិប្បកម្មខេត្តត្បូងឃ្មុំថ្មីឯកឧត្តមទេសរដ្ឋមន្ត្រីគតិសិដ្ឋាចោមប្រសិទ្ធនឹងធ្វើឲ្យបណ្ដាញទឹកស្អាតនៅទីនេះមានស្តង់ដារដូចនៅរាជធានីភ្នំពេញអភិបាលខេត្តត្បូងឃ្មុំបន្តចុះពិនិត្យស្ថានភាពទឹកជំនន់និងចែកអំណោយជូនពលរដ្ឋប្រមាណ300គ្រួសារក្នុងស្រុកក្រូចឆ្មារដែលរងគ្រោះទឹកជំនន់លិចផ្ទះសម្បែងក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំសម័យលើកទី4អាណត្តិទី3ដើម្បីត្រួតពិនិត្យសកម្មភាពការងាររបស់មន្ត្រីអង្គភាពនានាជុំវិញខេត្តយ៉ាងហោចណាស់មានមនុស្ស31នាក់បានស្លាប់ក្នុងពេលរថយន្តគ្នានៅឯពិធីសាសនាអាសូរ៉ានៅកេបាឡាក្នុងប្រទេសអ៊ីរ៉ាក់ប្រទេសទួរគីនិងសារ៉ាអាមេរិកចាប់ផ្ដើមល្បាតរួមគ្នានៅតំបន់សុវត្ថិភាពនៅភាគខាងជើងប្រទេសស៊ីរីកូរ៉េខាងជើងបាញ់មីស៊ីលមិនស្គាល់អត្តសញ្ញាណចំនួន2គ្រាប់ចូលសមុទ្រខាងកើតរឿងអប់រំហុងដានិយាយមួយម៉ាត់ដាស់ទឿនក្មេងចំនួនក្រោយតតចូល4គ្រាប់ម្នាក់ឯងរ៉ូណាល់ដូធ្វើបានកំណត់ត្រា2ផ្សេងគ្នា